ធ្លាប់តែប្រាថ្នាខាត់ច្រើនប្រភេទមកហើយខាត់ហើយស្ដើងស្បែកឈឺកញ្ចក់ហើយធ្វើឲ្យដោបរមទៀតប៉ុន្តែបងអូនសាកងាកមកប្រើជាមួយនឹងវីតាមីនអប់ស្បែករបស់យ៉ាសាកាម្ដងមើលចង់ដឹងថាតើប្រសិទ្ធភាពគុណភាពរបស់ថ្នាំខាត់គេពីមុនដែលធ្លាប់ប្រើជាមួយនឹងវីតាមីនអប់ស្បែករបស់យ៉ាសាកាតើមានភាពខុសគ្នាបែបណាហើយគុណភាពបែបណាដែរព្រោះថាវីតាមីនអប់ស្បែករបស់យ៉ាសាកាគឺសម្បូរទៅដោយវីតាមីនខ្លាំងទាំង5ដែលជួយឲ្យស្បែកយើងកាន់តែសមម៉ត់ភ្លឺថ្លារលោងភ្លាមហើយបំផុសភាពសបំផុសភាពរលោងចេញពីស្បែកនៅពេលដែលយើងអប់នៅលើស្បែក10ទៅ15នាទីគឺស្បែកយើងសមម៉ត់ភ្លឺថ្លាភ្លាមដូចយើងទៅតែបញ្ចូលវីតាមីនអប់ស្បែកហើយអញ្ចឹងបើនិយាយពីក្លិនវិញគឺប្រហើអត់មានក្លិនជូរក្លិនឈួលក្លិនកពុលអីនោះទេបងអូនហើយក៏គ្មានការដោបអារម្មណ៍ដែរមិនបាច់ភ័យព្រួយត្រង់ចំណុចហ្នឹងនោះទេបងអូនគ្រាន់តែអប់នៅលើស្បែកទុកចោល10ទៅ15នាទីរួចលាងទឹកចេញកម្រិតប្លែកគឺប្លែកលើស្ប៉ាទូទៅធម្មតាគុណនឹង6ដងគឺថាល្អប្រើខ្លាំងមែនតើហើយបានប្រសិទ្ធភាពពិតភ្លាមអ្នកដែលគាត់បញ្ញាប់ចង់បានស្បែកសប្លែកភ្លាមអីហ្នឹងមកប្រើជាមួយវីតាមីនអប់ស្បែករបស់យ៉ាសាកាមកព្រោះថាប្រភេទវីតាមីនអប់ស្បែករបស់យ៉ាសាកានេះនៅពេលដែលយើងប្រើប្រាស់ម្ដងដូចយើងទៅបញ្ចូលវីតាមីនម្ដងឬក៏ដូចយើងទៅតែតាមទៅដល់កូស្ងួតនៅតាមហាងធំហើយម្ដងអញ្ចឹងគុណភាពល្អខ្លាំងបើមិនជឿបងអូនអាចសាកល្បងមើលបាន